បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវហ្នឹងយើងបានរៀបចំរួចរាល់100%បងប្អូនខ្នាត300លីត្រក្នុង1ម៉ោងរៀបចំជូនបងប្រុសនៅខាងស្រុកបាធាយបងប្អូនខេត្តកំពង់ចាមយើងណាដែលយើងរៀបចំរួចរាល់ហើយគឺថាស្រស់ស្អាតមែនទែនបងប្អូនបាទខ្នាត300លីត្រក្នុង1ម៉ោងអញ្ចឹងម៉ាស៊ីនគាត់នេះគឺមានដោយសារតែទឹកគាត់គឺទឹកប្រភេទមេរោគច្រើនបងប្អូនបាទអញ្ចឹងគាត់បានថែមជាមួយនឹងប្រព័ន្ធជំនួយដូចជាប្រព័ន្ធខាងនេះគឺជាប្រព័ន្ធតម្លាក់កបោបងប្អូនបាទមិចជាមួយនឹងទឹកម្ដងវាខាងនេះគឺទឹកប្រព័ន្ធជំនួយ AO បងប្អូនបាទអញ្ចឹងបងប្អូនខ្លះគាត់តែងតែមានចម្ងល់ថាម៉ាស៊ីនរបស់គាត់អត់មានធុងពីរហ្នឹងអញ្ចឹងអាហ្នឹងមកស្រាយចម្ងល់របស់ពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទអញ្ចឹងម៉ាស៊ីនយើងគឺរៀបទៅតាមប្រភេទទឹកបងប្អូនបាទព្រោះថាទឹកគាត់មេរោគច្រើនគឺយើងថែមប្រព័ន្ធជំនួយទាំងធុងមួយនេះហើយនិងធុងអានេះបងប្អូនបាទចឹងប្រព័ន្ធម៉ាស៊ីនយើងដូចដងទេគ្រាន់តែខុសតែពីរធុងទេបងប្អូនបាទគឺមានធុងចម្រោះ3ធុងចុតជាអាន់តាសាយកបោនហើយរេស៊ីនហើយតមកឆ្លងកាត់ក្បាលម៉ាស៊ីនរបស់យើងមកចូលនឹង AO system របស់យើងហើយនឹងឆ្លងកាត់ប្រព័ន្ធ UV បាទខាងនេះគឺធុងមួយតែឯងនេះគឺថាធុងរសជាតិបងប្អូនបាទគឺបន្ថែមរសជាតិឲ្យថែមសតុនចុងមាត់ណាគឺចេញពីរសជាតិហ្នឹងមកគឺយើងចូលទៅតែនផ្ទុកទឹកសុទ្ធរបស់យើងហើយគឺទឹកសម្រាប់របស់យើងណាតមកគឺមកដល់តុកច្រកបងប្អូនតុកច្រកមានប្រវែង3ម៉ែត្រដែលធ្វើដបតូចរបស់យើងហ្នឹងអានេះគឺក្បាលលាងដបបងប្អូនបាទហើយអានេះគឺក្បាលច្រក24ដងបងប្អូនស្មើ2យូរបងប្អូនបាទអញ្ចឹងបើសិនគឺបងប្អូនមានចំណាប់អារម្មណ៍ចង់បង្កើតអាជីវកម្មខ្នាតតូចខ្នាតធំបាទតាក់ទងមកខាងក្រុមហ៊ុនរីត្រាបានបងប្អូនបាទគឺមានជម្រើសគ្រប់ខ្នាតគ្រប់ទំហំជូនបងប្អូនបាទពុកម៉ែមានពុកម៉ែបងប្អូនមានចម្ងល់បន្ថែមពុកម៉ែបងប្អូនអាចតាក់ទងចូល page រីត្រាកម្ពុជាបានឬអាចតាក់ទងតាមលេខទូរស័ព្ទបាទចឹងវីដេអូមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលា។